សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា រដ្ឋមន្ត្រីការបរទេសកាណាដាលោក François-Philippe Champagne លើកឡើងថារដ្ឋាភិបាលកាណាដាមិនបានប្រឹងប្រែងកន្តើយចំពោះការរំលោភគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សកាន់តែអាក្រក់ឡើងនៅកម្ពុជានោះទេលោកអះអាងថាមន្ត្រីកាណាដាប្រចាំប្រទេសកម្ពុជាបានតាមដានស្ថានភាពនៅប្រទេសកម្ពុជាយ៉ាងដិតដល់និងបានជួបប្រជុំជាមួយនឹងមន្ត្រីរដ្ឋាភិបាលកម្ពុជាជាទៀងទាត់ដោយបង្ហាញក្តីព្រួយបារម្ភពាក់ព័ន្ធនឹងបញ្ហាសិទ្
ញក្តីព្រួយបារម្ភជាចំហចំពោះការចាប់ប្រកាន់លើលោកកឹមសុខានិងការយាយីការបំផិតបំភ័យលើអ្នកនយោបាយគណៈបកប្រឆាំងហើយកាណាដានឹងបន្តធ្វើដូច្នេះទៀតរដ្ឋមន្ត្រីការបរទេសកាណាដាបានបញ្ជាក់ចំហបែបនេះនៅក្នុងលិខិតមួយច្បាប់ផ្ញើជូនលោកសំរងស៊ីកាលពីថ្ងៃទី4ខែធ្នូបន្ទាប់ពីបានទទួលលិខិតរបស់លោកសំរងស៊ីកាលពីពេលថ្មីៗនេះដែលបានលើកឡើងពីការវិវត្តថ្មីៗនៃស្ថានភាពនយោបាយនៅប្រទេសកម្ពុជាលោកសង្កត់ធ្ងន់ថារដ្ឋាភិបាលកាណាដាធានាថានឹងនៅតែបន្តចូលរួមជាមួយនឹងសមាភិកគីកម្ពុជានៅគ្រប់កម្រិតទាំងអស់រួមទាំងអង្គការសង្គមស៊ីវិលស្ថាប័នអន្តរជាតិនិងអង្គការសហប្រជាជាតិដើម្បីជំរុញឲ្យរដ្ឋាភិបាលកម្ពុជាស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញទាក់ទិនទៅនឹងករណីនេះប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផាន់បានលើកឡើងថាលិខិតរបស់រដ្ឋមន្ត្រីការបរទេសកាណាដាផ្ញើជូនលោកសំរងស៊ីនេះគ្រាន់តែជាលិខិតការទូតហើយរដ្ឋាភិបាលកាណាដាគ្មានសិទ្ធិអំណាចអ្វីមកបង្កប់បញ្ជារដ្ឋាភិបាលកម្ពុជាដែលមានអធិបតេយ្យភាពនិងឯករាជ្យភាពរបស់ខ្លួនឡើយលោកបន្តថាកម្ពុជាមានលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សល្អស្រាប់មិនចាំបាច់ស្ដារនោះទេកម្ពុជាឥឡូវនេះគឺមិនដូចកម្ពុជាពីដើមឯកោតែម្នាក់ឯងទេតែកម្ពុជាគឺស្ថិតនៅក្នុងពហុភាគីជាមួយនឹងសមាគមរបស់អាស៊ានដូច្នេះមានប្រទេសណាមួយដែលមកស្គាល់ស្គិនមកបញ្ជានយោបាយរដ្ឋស្រីឬបញ្ជារដ្ឋាភិបាលឲ្យធ្វើតាមរបស់ខ្លួននោះទេនឹងជារឿងនេះប៉ុន្តែសម្បត្តិឆ្លងឆ្លើយអានេះជារឿងធម្មតាទេតែគេក៏បង្ហាញអំពីភាសាការងារទូតនឹងអានឹងខ្ញុំបញ្ជាវិចារអារម្មណ៍ខ្លាំងណាស់ណាប្រមាណទេឥឡូវនេះគឺរៀងស៊ីកំពុងចង់បែកខ្យល់ហើយដើរអូសគេអូសឯងទៅពីការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជានេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនីថ្លែងថាទោះបីជាការលើកឡើងរបស់រដ្ឋាភិបាលកាណាដាគឺជាភាសាការទូតក្តីប៉ុន្តែរដ្ឋាភិបាលកម្ពុជាត្រូវមានកាតព្វកិច្ចគោរពនិងអនុវត្តតាមរដ្ឋធម្មនុញ្ញឲ្យបានពេញលេញដើម្បីធ្វើយ៉ាងណាឲ្យប្រទេសមួយនេះវិលទៅរកលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឲ្យបានល្អប្រសើរឡើងវិញលោកបន្តថាមិនមែនតែរដ្ឋាភិបាលកាណាដានោះទេពលរដ្ឋកម្ពុជាអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិរួមទាំងប្រទេសប្រជាធិបតេយ្យដទៃទៀតក៏មានក្តីកង្វល់និងទាមទារឲ្យរដ្ឋាភិបាលស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាដែររឿងឆ្លើយតបឬមិនឆ្លើយតបអានឹងវាជាសិទ្ធិរបស់ប្រទេសនីមួយៗរបស់រដ្ឋាភិបាលនៅក្នុងការការពារខ្លួនក៏ប៉ុន្តែកាតព្វកិច្ចក្នុងការដឹកនាំប្រទេសដែលស្ថិតនៅក្រោមរដ្ឋច្បាប់ដែលជាអន្តរជាតិក្នុងរដ្ឋធម្មនុញ្ញអានេះជាកាតព្វកិច្ចមួយដែលមិនអាចរំលងបានហើយនេះជារឿងដែលរដ្ឋាភិបាលត្រូវធ្វើទៅតាមអនុវត្តដោយស្អីដែលបានចែងក្នុងរដ្ឋធម្មនុញ្ញកម្ពុជាបាទអង្គការជាតិនិងអន្តរជាតិបានតម្លៃថាស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាកំពុងធ្លាក់ចុះដល់កម្រិតដុនដាបខ្លាំងដោយសារតែអាជ្ញាធររដ្ឋាភិបាលបន្តតាមកំចាត់គណៈបកប្រឆាំងគៀបសង្កត់ឥតស្រាក់ស្រានទៅលើក្រុមអង្គការសង្គមស៊ីវិលសហជីពនិងស្ថាប័នសារព័ត៌មានឯករាជ្យរួមទាំងការបំបិទសិទ្ធិសេរីភាពមូលដ្ឋានរបស់ប្រជាពលរដ្ឋទាំងនៅក្នុងសង្គមនិងនៅលើប្រព័ន្ធអ៊ីនធឺណិតកិច្ចចាប់តាំងពីខែមករារហូតមកដល់ដើមខែធ្នូនេះមានសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សព្រះសង្ឃនិងយុវជនប្រមាណ750នាក់ហើយត្រូវបានអាជ្ញាធររបបក្រុងភ្នំពេញចាប់ដាក់ពន្ធនាគារដោយសារតែការអនុវត្តសិទ្ធិសេរីភាពរបស់ពួកគេដោយឡែកក្នុងពេលថ្មីៗនេះតុលាការក្រុងភ្នំពេញបានបើកសវនាការសំណុំរឿងថ្នាក់ដឹកនាំនិងសកម្មជនគណបក្សសង្គ្រោះជាតិរួមទាំងអ្នកធ្វើការជាមួយអង្គការសង្គមស៊ីវិលផងយ៉ាងហោចណាស់125នាក់ទាក់ទិននឹងបទចោទរួមកំណត់ក្បត់និងញុះញង់ហើយតុលាការនឹងបើកសវនាការរឿងក្តីនេះបន្តទៀតនៅដើមឆ្នាំ2021ខាងមុខនេះអ្នករាយការណ៍ពិសេសអង្គការសហជីវជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រីរ៉ូណាស្មីតបានចាត់ទុកដំណើរការក្តីប្រឆាំងនឹងសកម្មជនគណបក្សសង្គ្រោះជាតិនេះគឺជាផ្នែកមួយនៃយុទ្ធនាការបំផិតបំភ័យនិងបំបាក់មុខគូប្រជែងរបស់គណបក្សកាន់អំណាច
អ្នកស្រីគូបញ្ជាក់ថាដំណើរការរឿងក្តីនេះទំនងជាការចេញពីហេតុផលនយោបាយខ្វះមូលដ្ឋានច្បាប់ច្បាស់លាស់និងជាការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើសិទ្ធិទទួលបានសវនាការប្រកបទៅដោយយុត្តិធម៌ដោយសារតែស្ថានភាពសិទ្ធិមនុស្សបានធ្លាក់ចុះធ្ងន់ធ្ងរនេះហើយទើបធ្វើឲ្យសហភាពអឺរ៉ុបសម្រេចដកហូតប្រព័ន្ធអនុគ្រោះពន្ធ 20% ជាផ្លូវការពីកម្ពុជាកាលពីថ្ងៃទី12សីហាសហគមន៍អន្តរជាតិកំពុងប្រមានពីការដាក់ទណ្ឌកម្មជាបន្តបន្ទាប់ទៀតប្រសិនបើរដ្ឋាភិបាលរបស់លោកហ៊ុនសែនមិនចាត់វិធានការជាក់ស្តែងក្នុងការស្ដារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឡើងវិញនោះទេខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីពាក់ព័ន្ធទៅនឹងការឃុំខ្លួនសកម្មជនសិទ្ធិការងារនិងព្រំដែនឯនេះវិញសង្គមស៊ីវិលបន្តអំពាវនាវដល់អាជ្ញាធរឲ្យដោះលែងលោករងឈុនឲ្យមានសេរីភាពឡើងវិញព្រោះលោកព្រោះពួកគេយល់ថាលោកមិនបានប្រព្រឹត្តកំហុសឬក៏បទល្មើសអ្វីឡើយមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលថាការដោះលែងឬមិនដោះលែងលោករងឈុនគឺជាការសម្រេចរបស់តុលាការមិនមែនអ្នកណាអាចជ្រៀតជ្រែកបានឡើយចសូមលោកដានៀងស្ដាប់សេចក្តីរាយការណ៍ពីរដ្ឋធានី Washington លោកយុនសាមៀនសង្គមស៊ីវិលបន្តទាមទារឲ្យអាជ្ញាធរដោះលែងលោករងឈុនបន្ទាប់ពីលោកបានជាប់ឃុំក្នុងពន្ធនាគារព្រៃសអស់រយៈពេលជាង4ខែមកហើយតាមអំណាចដីការឃុំខ្លួនបណ្ដោះអាសន្នរបស់តុលាការក្រុងភ្នំពេញប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យស៊ីតាអ្នកស្រីអុកឆាយ៉ាវីមានប្រសាសន៍ថាអ្នកស្រីមិនបោះបង់ចោលការតស៊ូទាមទាររោគយុតិធម៌ជូនលោករងឈុនឡើយព្រោះលោកបានលះបង់កម្លាំងកាយចិត្តរាប់សិបឆ្នាំមកហើយដើម្បីប្រយោជន៍ពលរដ្ឋនិងសង្គមជាតិអ្នកស្រីឲ្យដឹងថាគ្រូបង្រៀននិងប្រជាពលរដ្ឋដែលគោរពស្រឡាញ់លោករងឈុននាំគ្នាបង្ហោះសារលើ Facebook ជាប្រចាំរាប់ចំនួនថ្ងៃដែលលោកត្រូវបានអាជ្ញាធរចាប់ដាក់ពន្ធនាគារនិងទទូចឲ្យអាជ្ញាធរដោះលែងលោកឲ្យមានសេរីភាពវិញអ្នកស្រីនៅតែអះអាងថាលោករងឈុនមិនមានកំហុសអ្វីឡើយហើយការអនុវត្តរបស់អាជ្ញាធរកន្លងមកធ្វើឡើងដោយមិនត្រឹមត្រូវខ្ញុំក្រន់តែសុំចិត្តដល់រដ្ឋាភិបាលឈប់ឲ្យអ្នកដែលអត់មានកំហុសជាប់ពន្ធនាគារទៀតទៅគុកធ្វើសម្រាប់តែដាក់អ្នកមានទោសប៉ុន្តែមនុស្សអត់ទោសដូចគាត់មិនគួរណាយកគាត់ទៅធ្វើបាបនៅក្នុងគុកព្រៃសយើងឃើញហើយថាគាត់ធ្វើការគាត់ឈឺឆ្អាលទាំងអស់នេះក្រន់តែគាត់ចង់ថែរក្សាសម្បត្តិដូនតាខ្មែរដែលបន្សល់ទុកឲ្យនៅគុំវងតែប៉ុណ្ណោះអ្នកស្រីអុកឆាយ៉ាវីឲ្យដឹងទៀតថាអ្នកស្រីបានជួបលោករងឈុនដោយផ្ទាល់កាលពីថ្ងៃទី25វិច្ឆិកាពេលមន្ត្រីពន្ធនាគារបញ្ជូនលោកមកស្ដាប់សាលដីកានៅតុលាការកំពូលជុំវិញសំណើសុំនៅក្រៅឃុំអ្នកស្រីថ្លែងដោយសម្ដីអួលដើមកថាអ្នកស្រីក្តុកក្តួលជាខ្លាំងនៅពេលឃើញសភាពរបស់លោករងឈុនដែលធ្លាប់តែរៀបចំខ្លួនស្អាតបាតជាបញ្ញវន្តនឹងមានរឹកពីស្វាហាប់ប្រែคล้ายជាមនុស្សមានសុខភាពទ្រុឌទ្រោមមានពុកមាត់ពុកចង្ការជុំចិត្តនឹងស្ថិតក្នុងឯកសន្តានជាអ្នកទោសនៅពេលដែលខ្ញុំជួបគាត់គឺខ្ញុំសង្វេគគាត់ខ្លាំងណាស់គាត់អត់មានប្រពន្ធអត់មានកូនហើយគាត់ធ្លាប់តែមានដូចថាមិនហ៊ឺហាយគាត់មានសម្លៀកបំពាក់សំរុំជាអ្នកចេះដឹងមួយរូបជាបញ្ញវន្តមួយរូបស្រាប់តែគាត់ទៅស្លៀកពាក់ជាឯកសន្តានអ្នកជាប់ពន្ធនាគារអញ្ចឹងធ្វើឲ្យអារម្មណ៍ខ្ញុំក៏ដូចអ្នកដតីឃើញគ្រូមួយចំនួនគាត់ស្រក់ទឹកភ្នែកជាពិសេសខ្ញុំខ្លួនឯងដែលធ្លាប់តែនៅចិត្តគាត់ធ្វើការងារជាមួយគាត់រហូតអញ្ចឹងធ្វើឲ្យខ្ញុំសំបីតែឥឡូវហ្នឹងគឺខ្ញុំនិយាយគឺនិយាយអត់អញ្ចឹងចាពួកឯងខ្ញុំស្នោះគាត់ប្រធានសហភាពសហជីពកម្ពុជានិងអ្នកឃ្លាំមើលព្រំដែនលោករងឈុនត្រូវបានអាជ្ញាធររបបលោកហ៊ុនសែនចាប់ដាក់ពន្ធនាគារកាលពីចុងខែកក្កដាដោយសារលោករិះគន់បញ្ហាដីធ្លីនៅតំបន់ព្រំដែនកម្ពុជាវៀតណាមតុលាការបានចោទប្រកាន់លោកពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដែលប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់2ឆ្នាំតុលាការគ្រប់ជាន់ថ្នាក់មិនអនុញ្ញាតឲ្យលោកនៅក្រៅឃុំបណ្ដោះអាសន្នតាមការស្នើសុំនោះទីក្រុមហេតផលថាបង្ការកុំឲ្យមានបទល្មើសកើតឡើងជាថ្មីដោយឡែកសវនាការលើអង្គសក្តីវិញតុលាការបានគ្រងបើកសវនាការកាលពីថ្ងៃទី2ធ្នូប៉ុន្តែត្រូវលើកពីលដោយមិនកំណត់ពេលវេលាវិញក្រោយពីកម្ពុជាផ្ទុះករណីរាលដាលជំងឺ COVID-19 ក្នុងសហគមន៍កាលពីថ្ងៃទី28វិច្ឆិកាប្រធានអង្គភិបអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានថ្លែងថា
សំណុំរឿងរបស់លោករងឈុនស្ថិតក្នុងដៃតុលាការដោយមិនមានអ្នកណាអាចជ្រៀតជ្រែកបានឡើយលោកបន្ថែមថាមានតែការចូលរួមតតាំងក្តីនៅតុលាការទីទើបជាមធ្យោបាយល្អជួយដល់លោករងឈុនការលើកឡើងនេះវាអាចបង្ហាញបំណងឬអារម្មណ៍ក៏មិនតែវាមិនអាចទៅមានទំនុនឬក៏អត់ដំភាពសម្រាប់ទៅជាជ្រែកក្នុងការសម្ភាសន៍របស់តុលាការទេបាទផ្ទុយពីការលើកឡើងនេះអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកយល់ឃើញថាសំណុំរឿងលោករងឈុនជារឿងបែបនយោបាយមិនមែនជាការអនុវត្តច្បាប់ដោយត្រឹមត្រូវនោះឡើយលោកជំរុញឲ្យអាជ្ញាធរទម្លាក់ចោលការចោទប្រកាន់ប្រឆាំងលោករងឈុននិងដោះលែងលោកឲ្យមានសេរីភាពឡើងវិញដើម្បីលោកអាចបន្តការងារការពារសិទ្ធិមនុស្សនិងផលប្រយោជន៍ពលរដ្ឋតទៅទៀតដំណាក់កាលណាមួយអនុយោបាយធ្វើមករកភាពប្រក្រតីមានការចរចាគ្នាអញ្ចឹងទាំងលោកគ្រូរងឈុនហើយនិងកម្មជនបរិស្ថានសកម្មជនផ្សេងហ្នឹងគឺនឹងដោះលែងប្រសិនបើដំណើរការនយោបាយធ្វើមកភាពប្រក្រតីវិញហើយសំណុំរឿងនេះគឺខ្ញុំយល់ថាជាសំណុំរឿងនយោបាយសុទ្ធសាធមិនមែនជានីតិវិធីរបស់តុលាការទេអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិវាយតម្លៃថាការចាប់ខ្លួនលោករងឈុននិងសកម្មជនជាច្រើនអ្នកទៀតក្នុងរយៈពេលប្រមាណខែចុងក្រោយនេះបង្ហាញឲ្យឃើញថាអាជ្ញាធររបបក្រុងភ្នំពេញមានចេតនាទុកជាមុនក្នុងការលុបបំបាត់សេរីភាពពលរដ្ឋនិងរារាំងដល់ការងារអ្នកការពារសិទ្ធិមនុស្សអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិរួមទាំងទីភ្នាក់ងាររបស់អង្គការសហប្រជាជាតិផងទទូចដល់របបលោកហ៊ុនសែនឲ្យដោះលែងអ្នកដែលត្រូវចាប់ខ្លួនតាមទំនឹងចិត្តទាំងនោះវិញនិងត្រូវគោរពសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋស្របតាមច្បាប់ជាតិនិងអន្តរជាតិខ្ញុំយុនសាមៀនអាស៊ីសេរីភិរដ្ឋនី Washington ចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋនី Washington នៃសហរដ្ឋអាមេរិកមន្ត្រីសង្គមស៊ីវិលស្នើឲ្យរដ្ឋាភិបាលផ្សព្វផ្សាយឬណែនាំជាសាធារណៈទៅឲ្យស្ថាប័នសហគ្រាសនិងប្រជាពលរដ្ឋកុំឲ្យរើសអើងឬក៏ធ្វើឲ្យខាតបង់អត្ថប្រយោជន៍ណាមួយចំពោះអ្នកឆ្លងជំងឺ COVID-19 នៅពេលដែលបង្ហាញអត្តសញ្ញាណរបស់ពួកគេក្រសួងសុខាភិបាលបានដាក់ចេញនូវវិធានការមួយចំនួនក្រោយតួលេខនៃអ្នកឆ្លងជំងឺ COVID-19 នៅកម្ពុជាបន្តកើនឡើងជាលំដាប់បន្ទាប់ពីផ្ទុះព្រឹត្តិការណ៍ឆ្លងចូលទៅក្នុងសហគមន៍ថ្ងៃទី28វិច្ឆិកានោះចាននៅពេលបន្តិចទៀតនេះយើងនឹងមានមន្ត្រីអង្គការសម្ព័ន្ធគណៈនៃភាពសង្គមកម្ពុជាលោកសនជ័យនឹងចូលខ្លួនមកបកស្រាយបន្ថែមអំពីរឿងនេះប៉ុន្តែសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍នេះជាមុនសិនពីលោកជាតិចំណានប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងគុំអេងឲ្យដឹងថាការប្រកាសអំពីអត្តសញ្ញាណរបស់អ្នករងគ្រោះគឺជារឿងល្អក្នុងការការពារនឹងស្វែងរកអ្នកពាក់ព័ន្ធបន្ថែមប៉ុន្តែលោកថាប្រសិនបើរដ្ឋាភិបាលមិនណែនាំដល់ពលរដ្ឋឲ្យបានច្បាស់លាស់នោះទេនោះនឹងអាចធ្វើឲ្យប្រជាពលរដ្ឋព្រួយបារម្ភកាន់តែខ្លាំងហើយរើសអើងអ្នកជំងឺរហូតឈានដល់ការបាត់បង់អត្ថប្រយោជន៍នៅកន្លែងធ្វើការនិងមិនហ៊ានធ្វើតេស្តជាដើមលោកបន្តថាការបង្ហាញអត្តសញ្ញាណគួរតែជាជំរឿននិងសិទ្ធិរបស់ប្រជាពលរដ្ឋក្នុងការបង្ហាញឬមិនបង្ហាញអត្តសញ្ញាណរបស់ពួកគេលោកបន្ថែមទៀតថារដ្ឋាភិបាលគួរតែចាត់វិធានការឲ្យបានម៉ឺងម៉ាត់លើបុគ្គលឬស្ថាប័នដែលរើសអើងលើអ្នកជំងឺ COVID-19 រហូតធ្វើឲ្យអ្នកជំងឺបាត់បង់អត្ថប្រយោជន៍ជាបរិបទយើងក៏មានការរើសអើងហើយមួយវិញទៀតគឺឲ្យមានការអាណិតនិងស្រឡាញ់ហើយនិងមានក្តីមេត្តានៅក្នុងនោះគឺអានឹងជារឿងមួយប្រសើរប៉ុន្តែបើសិនជាយើងមិនបានពយល់ជាបរិបទថាពយល់ពួកគាត់ឲ្យយល់ដឹងពីកូវីដនោះពិតប្រាកដទេអាចធ្វើឲ្យពួកគាត់នឹងមានការព្រួយបារម្ភអំពីកិត្តិយសអំពីកេរ្តិ៍ឈ្មោះអំពីការរើសអើងផ្សេងៗបាទធ្វើឲ្យអាចមានបញ្ហាទៅវិញបាទហើយដែលធ្វើឲ្យពួកគាត់នឹងអ្នកខ្លះអត់ហ៊ានទៅពេទ្យអីចឹងទៅការស្នើសុំរបស់សង្គមស៊ីវិលបែបនេះក្រោយពេលដែលក្រសួងសុខាភិបាលចាប់ផ្ដើមបង្ហាញអត្តសញ្ញាណលម្អិតរបស់អ្នកជំងឺ COVID-19 នៅថ្ងៃទី5ធ្នូតទៅតាមបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកហ៊ុនសែនបានថ្លែងសារជាសម្លេងការពីយប់ថ្ងៃទី4ខែធ្នូដោយសម្រេចឲ្យក្រសួងសុខាភិបាលបង្ហាញអត្តសញ្ញាណអ្នកកើតជំងឺ COVID-19 រួមមានឈ្មោះរូបថតនិងទីតាំងជាដើមដើម្បីងាយស្រួលស្វែងរកអ្នកដែលពាក់ព័ន្ធដើម្បីប្រមូលសំណាកពួកគេទៅពិនិត្យនិងធ្វើចត្តាលិស័កក្រៅពីនេះលោកបញ្ជាឲ្យកងកម្លាំងនគរបាលអនុវត្តឲ្យបានតឹងរឹងចំពោះអ្នកដែលធ្វើចត្តាលិស័កនិងហាមមិនឲ្យមានការប្រមូលផ្ដុំមនុស្សច្រើននោះទេដើម្បីជៀសវាងការបែកខ្នែងនិងរីកសាយភាយជំរឹះ
ដែលលឿនជាងគេគឺនៅពេលដែលអ្នកណាមានកូវីដតែកតិនជាមួយនឹងបញ្ហានេះគឺត្រូវផ្សព្វផ្សាយជាព័ត៌មានជាអត្តសញ្ញាណហើយអាចនឹងមានមនុស្សមួយចំនួនចោទឡើងពីបញ្ហាសិទ្ធិបុគ្គលប៉ុន្តែខ្ញុំអាចសូមបញ្ជាក់ថាព្រឹត្តិការណ៍ថ្ងៃទី3វិច្ឆិកាក៏យើងបានផ្សព្វផ្សាយអំពីអ្នកដែលតែកតិននឹងមានវិជ្ជមានហើយអ្នកដែលត្រូវធ្វើចាត់តារាសាស្ត្ររាប់ទាំងខ្លួនខ្ញុំនិងភរិយាផងដែរកម្ពុជាចាប់ផ្ដើមមានករណីឆ្លងក្នុងសហគមន៍កាលពីថ្ងៃទី28ខែវិច្ឆិកាចាប់តាំងពីថ្ងៃទី29ខែវិច្ឆិកាដល់ថ្ងៃទី3ខែធ្នូក្រសួងសុខាភិបាលបានធ្វើតេស្តអ្នកប៉ះពាល់ក្នុងព្រឹត្តិការណ៍ឆ្លងក្នុងសហគមន៍ថ្ងៃទី28វិច្ឆិកាបានជាង 10,000 នាក់ក្នុងនោះអ្នកឆ្លងជំងឺ COVID-19 មានចំនួន29នាក់ក្រសួងសុខាភិបាលបានលើកឡើងនៅក្នុងសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី5ធ្នូថាប្រភពដើមនៃការចម្លងក្នុងសហគមន៍នេះអាចចេញពីអ្នកជំងឺ2រូបគឺស្ត្រីឈ្មោះឆែមសុនីតាអាយុ30ឆ្នាំនិងបុរសឈ្មោះតាំងសេវិនអាប់អាយុ42ឆ្នាំដែលពួកគាត់អាចឆ្លងបន្តពីករណីនាំចូលជំងឺ COVID-19 ពីក្រៅប្រទេសក្នុងអំឡុងខែតុលាកន្លងទៅករណីបន្ទាប់គឺក្រុមគ្រួសាររបស់លោកឆែមសាវុធដែលជាអគ្គនាយកពន្ធនាគារនៃក្រសួងមហាផ្ទៃទោះជាយ៉ាងណាក្រសួងសុខាភិបាលបានបញ្ជាក់អំពីដំណាក់ដំណងឬពាក់ព័ន្ធគ្នារវាងអ្នកជំងឺដំបងទាំងពីរនាក់ជាមួយនឹងក្រុមគ្រួសារលោកឆែមសាវុធនោះទេអស៊ីសេរីបានព្យាយាមសុំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីយុសម្បត្តិតែអ្នកស្រីបញ្ជាក់ដោយក្លែងថារវល់ប្រជុំឬក៏ចុចផ្ដាច់ទូរស័ព្ទចំណែកអ្នកនាំពាក្យមួយរូបទៀតគឺអ្នកស្រីអាវ៉ាន់ឌីនមិនលើកទូរស័ព្ទទេនៅថ្ងៃទី5ខែធ្នូនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាអ្នកដែលឆ្លងជំងឺ COVID-19 គួរមានការលើកទឹកចិត្តពីគ្រប់មជ្ឈដ្ឋានដោយមិនត្រូវឲ្យពួកគេខាតបង់អត្ថប្រយោជន៍នៅអំឡុងពេលព្យាបាលជំងឺឬធ្វើចតាលិស័កនោះទេលោកបន្តថាការបង្ហាញអត្តសញ្ញាណអ្នកជំងឺបែបនេះមួយផ្នែកគឺជាការរំលោភសិទ្ធិមនុស្សប៉ុន្តែវាក៏ជាវិធានការមួយក្នុងការផ្ដល់ព័ត៌មានដល់ប្រជាពលរដ្ឋឲ្យបានឆាប់រហ័សនិងងាយស្រួលក្នុងការទប់ស្កាត់ផងដែរមនុស្សម្នាក់ម្នាក់គ្មាននរណានឹងចង់ឆ្លងនៃជំងឺ COVID-19 នេះទេអញ្ចឹងអ្នកដែលឆ្លងជំងឺនេះត្រូវតែមានការលើកទឹកចិត្តហើយនិងការគ្រប់គ្រងស្ថាប័នដែលពាក់ព័ន្ធហ្នឹងមិនត្រូវចាត់វិធានការទៅលើពួកគាត់ដោយកាត់អត្ថប្រយោជន៍អីផ្សេងៗទេពីព្រោះអានេះវាជារឿងដែលកើតឡើងដោយគ្មាននរណាចង់កើតទេអញ្ចឹងបើន័យថាគ្រប់ស្ថាប័នដែលពាក់ព័ន្ធហ្នឹងបើសិនជាកាត់អត្ថប្រយោជន៍កាត់អីវាទៅជារឿងការរើសអើងទៅវិញនេះគឺជាការផ្ដាល់ការលើកទឹកចិត្តសម្រាប់ពួកគាត់ធ្វើម៉េចឲ្យការព្យាបាលរបស់គាត់ហ្នឹងឲ្យបានឆាប់ជានេះវាជារឿងសំខាន់ទៅវិញកិត្តិត្រឹមល្ងាចថ្ងៃទី4ធ្នូកម្ពុជាមានអ្នកជំងឺ COVID-19 សរុបចំនួន345នាក់ក្នុងនោះអ្នកជាសះស្បើយមានចំនួន305នាក់និងអ្នកកំពុងសម្រាប់ព្យាបាលមានចំនួន40នាក់ខ្ញុំបានជិតចំណានអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនៅនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីតកតងទៅនឹងសក្តិរេការនេះយើងមានភ្ញៀវរបស់យើងមួយរូបគឺលោកសនជ័យគឺលោកជាប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាដែលលោកនឹងចូលខ្លួនមកបកស្រាយអំពីរឿងនេះបន្ថែមជំរាបសួរលោកសនជ័យពីចម្ងាយចាបាទជំរាបសួរសនប់និងបងប្អូនអ្នកស្ដាប់ទាំងអស់បាទចាលោកសនជ័យតើលោកយល់យ៉ាងណាដែរចំពោះវិធានការរបស់រដ្ឋាភិបាលដែលបង្ហាញអត្តសញ្ញាណអ្នកជំងឺ COVID-19 នៅពេលនេះហើយលោកដឹងហើយថាក្រសួងសុខាភិបាលក៏ថានឹងបង្ហាញនៅរូបភាពរូបថតអីដែរតើលោកគិតយ៉ាងម៉េចចំពោះរឿងនេះចាបាទសម្រាប់ខ្ញុំយល់ថាវាមានគុណសម្បត្តិនិងគុណវិបត្តិដែរនៅក្នុងការបង្ហាញអត្តសញ្ញាណអ្នកជំងឺខ្ញុំហៅថាអ្នកជំងឺ COVID-19 នេះគឺជាជនរងគ្រោះអញ្ចឹងបើសិនជាកត្តាសង្គមហើយនឹងបានថាច្បាប់សង្គមហើយនឹងច្បាប់ជាតិដើរស្របគ្នាពេលនោះអ្នកការបង្ហាញអត្តសញ្ញាណអ្នកជំងឺឬក៏អ្នកផ្ទុក COVID-19 នឹងមិនរងនៅឥទ្ធិពលអាក្រក់ប៉ុន្មានទេទោះទៅវិញគឺអាចជួយទៅដល់សហគមន៍អាចជួយទៅដល់វិធានការបង្ការនឹងឲ្យបានក្នុងកម្រិតមួយកាន់តែមានប្រសិទ្ធភាពជាពិសេសគឺស្របពេលដែលការឆ្លងនៅកម្រិតសហគមន៍នេះមានកម្រិតមួយមានសន្ទុះមួយគួរឲ្យបារម្ភមែនទែនណាហើយយើងឃើញហើយប្រហែលថ្ងៃនេះឃើញមានវិធានការដូចជាដើររអ្នកដោះខ្យល់ឲ្យលោកឆែមសាវុធអីជាដើមណាអញ្ចឹងគេតាមរកអ្នកពាក់ព័ន្ធអញ្ចឹងការតាមរកអ្នកពាក់ព័ន្ធនេះតើតែគេដឹងអំពី
អត្តសញ្ញាណរបស់អ្នកដែលឆ្លងកូវីដ19អញ្ចឹងហើយនៅពេលនោះខ្ញុំយល់ថាងាយនឹងរកឃើញបើសិនជាអត្តសញ្ញាណនៃអ្នកឆ្លងមួយហើយគេអាចមានទំនាក់ទំនងជាមួយអ្នកផ្សេងអញ្ចឹងអ្នកផ្សេងអាចចេញមកបង្ការខ្លួនចេញមកចូលទៅចូលខ្លួនទៅចតាលិស័កជាដើមនោះបាទចាលោកសុនជ័យអញ្ចឹងមានន័យថាលោកគ្រប់គ្រងទេនៅអ្វីដែលរដ្ឋាភិបាលដែលកំពុងធ្វើថាចង់បង្ហាញអត្តសញ្ញាណនេះចាបាទខ្ញុំយល់ថាมันមានអ្វីដែលអាក្រក់ទេក៏ប៉ុន្តែក្រៅតែពីវិធានការរបស់រដ្ឋាភិបាលនោះតួអង្គពាក់ព័ន្ធផ្សេងផ្សេងទៀតដែលមានជាប់ជំពាក់ជំពិនជាមួយនឹងផលប្រយោជន៍អ្នកជំងឺអ្នកជំងឺទីកន្លែងថាលើគាត់ជាបុគ្គលក្រុមហ៊ុនម្នាក់គាត់មានតំណែងមួយគឺវិធានការរបស់ក្រសួងសុខាភិបាលគឺបង្ហាញអត្តសញ្ញាណគាត់ប៉ុន្តែស្គាល់ថាកន្លែងធ្វើការរបស់គាត់ណាហើយនិមិត្តភ័ក្ដិរបស់គាត់ណារើសអើងជាមួយគាត់ដែរទេណាអញ្ចឹងកត្តាសង្គមណាបានន័យថាច្បាប់របស់រដ្ឋច្បាប់របស់ជាតិគឺឲ្យត្រូវបង្ហាញអត្តសញ្ញាណរបស់គាត់ប៉ុន្តែតួអង្គសង្គមតួអង្គអ្នកដែលជាច្បាប់សង្គមជាសិលធម៌វិញស្គាល់តែមិត្តភ័ក្ដិរបស់គាត់រើសអើងគាត់ដែរទេបាទខ្ញុំគិតថាភាពស្មោះត្រង់នៃការបង្ហាញបែបនេះខ្ញុំគិតថាគេមិនគួររើសអើងគាត់ទេហើយកន្លែងធ្វើការក៏មិនត្រូវរើសអើងគាត់ដែរទោះបីគេខ្លាចគាត់អីជាដើមព្រោះធម្មតានេះមេរោគមិនមែនដូចជាអ្វីដែលមានឥទ្ធិពលដោយសកម្មភាពមនុស្សបាទអញ្ចឹងតែកន្លែងធ្វើការគួរចាំបាច់មិនមែនគួរទេចាំបាច់ត្រូវតែមានការសន្តោសប្រណីជាមួយគាត់យោគយល់ដូចជាមិនកាត់ប្រាក់ខែមិនរើសអើងហើយនឹងប៉ុន្តែសុរាជក៏មានការរើសអើងអ្នកណាអ្នកទូទៅទៅនឹងគឺប្រើច្បាប់របស់ជាតិច្បាប់របស់រដ្ឋដើម្បីទប់ស្កាត់កុំឲ្យមានការរើសអើងទៅលើជនរងគ្រោះជនរងគ្រោះដែលខ្ញុំថានោះគឺអ្នកដែលឆ្លងកូវីដ19ហ្នឹងបាទចាលោកសុនជ័យមានប្រសាសន៍នេះមានលោកមានន័យថាការដែលបង្ហាញនៅអត្តសញ្ញាណរបស់អ្នកជំងឺកូវីដ19នេះគឺរដ្ឋាភិបាលលោកគ្រប់គ្រងនៅអ្វីដែលជាវិធានការរបស់រដ្ឋាភិបាលដើម្បីងាយស្រួលនៅក្នុងការស្វែងរកអ្នកពាក់ព័ន្ធបន្តឬក៏បង្ហាញអត្តសញ្ញាណទៅប្រជាពលរដ្ឋអាចដឹងគាត់អាចមានការប្រុងប្រយ័ត្នអីចឹងទៅទន្ទឹមនឹងគ្នានេះលោកបានលើកឡើងថាស្ថាប័នពាក់ព័ន្ធជាមួយនឹងអ្នកដែលមានជំងឺ COVID-19 នេះគួរតែត្រូវបានយកចិត្តទុកដាក់មានន័យថាយកចិត្តទុកដាក់ទៅលើពួកគាត់ដែលបានបង្ហាញត្រូវបានបង្ហាញអត្តសញ្ញាណហើយនឹងឲ្យបានទ្វេដងអញ្ចឹងថាតើលោកមិញលើកឡើងឲ្យថានៅកន្លែងការងារគាត់អញ្ចឹងមិនត្រូវបញ្ឈប់គាត់ពីការងារទៅជួយផ្ដល់អត្ថប្រយោជន៍ឲ្យគាត់ឲ្យបានជាទៀងទាត់ទៅកុំឲ្យគាត់បាត់បង់អត្ថប្រយោជន៍អីទាំងអស់នឹងជាដើមចុះខាងរដ្ឋាភិបាលទៅវិញក្រៅពីការបង្ហាញរូបភាពរូបថតគាត់ហើយអត្តសញ្ញាណគាត់ហើយជាធម្មតាតែពេលគេដឹងថាគាត់ឈឺជំងឺ COVID-19 ហ្នឹងគ្មាននរណាហ៊ានទៅក្បែរគាត់ទេគេនឹងខ្លាចហើយប្រកាសណាស់នឹងមានការរើសអើងថាតើរដ្ឋាភិបាលក្នុងចំណុចនេះគួរធ្វើយ៉ាងណាសម្រាប់អ្នកជំងឺ COVID-19 ហ្នឹងចា៎បាទគឺការពារគាត់ការពារគាត់តាមមធ្យោបាយច្បាប់រដ្ឋបាលតាមរយៈវិធានការច្បាប់ដែលមានស្រាប់ហ្នឹងគឺធ្វើម៉េចកុំឲ្យគាត់បាត់បង់ផលប្រយោជន៍ហើយក្រៅពីនោះការយកចិត្តទុកដាក់បន្ថែមទៅលើគាត់ខ្ញុំគិតថាបើសិនជាមានការរើសអើងណាមួយកើតឡើងកម្រិតនៃការអាណិតអាសូរគាត់ក៏កើនឡើងដែរហើយពេលនោះការដែលជួយពីសង្គមក៏អាចនឹងមានកើនឡើងដែរអញ្ចឹងខ្ញុំយល់ថានៅពេលដែលតួអង្គទាំងអស់ហ្នឹងអ្នកដែលជុំអ្នកដែលនៅជុំវិញអ្នកដែលពាក់ព័ន្ធជាមួយនឹងអ្នកជំងឺអ្នកពាក់ព័ន្ធមកនេះអ្នកត្រូវផ្ដល់ផលប្រយោជន៍ទៅដល់អ្នកជំងឺនឹងធ្វើការព្រមគ្នាហើយស្ថិតនៅក្នុងស្មារតីមនុស្សធម៌មួយខ្ញុំគាត់ថាវានឹងមិនមានអីប៉ះពាល់ដល់គាត់ទេគាត់ថាប៉ះពាល់បន្តិចតួចត្រង់ថាគេខ្លាចគាត់គេអីទោះបីថ្ងៃណាមួយគេប្រកាសថាគាត់ជាសះស្បើយអីជាដើមណាព្រោះអីកន្លងមកយើងឃើញថាមានអ្នកខ្លះជាហើយលបវិញដែរបាទចាលោកសុនជ័យមួយចំណុចទៀតតកតងទៅនឹងបញ្ហានេះតើអាចនឹងការបង្ហាញអត្តសញ្ញាណឬក៏បង្ហាញរូបភាពអីចឹងអាចជាការ
ជាឧបសគ្គឬក៏ជាកត្តាខ្ទាស់មួយដែរទេសម្រាប់អ្នកដែលសង្ស័យថាខ្លួនប៉ះពាល់ផ្ទាល់នឹងដោយប្រយោលទៅលើអ្នកជំងឺ COVID-19 ហ្នឹងថាអីបើខ្លួនគាត់ទៅធ្វើតេស្តហ្នឹងហើយបើសិនជារកឃើញថាមានជំងឺ COVID-19 ហ្នឹងនឹងត្រូវបានគេបង្ហាញអត្តសញ្ញាណអីរូបភាពរូបថតអីអញ្ចឹងទៅគាត់បារម្ភពីបញ្ហាហ្នឹងអាចនឹងកត្តារាំងស្ទះឬក៏បង្អាក់ទឹកចិត្តគាត់មិនឲ្យគាត់ហ៊ានប្រឈមមុខហើយនឹងចេញទៅធ្វើតេស្តដែរទេចា៎បាទតារាបានមានការគោរពសិទ្ធិមានការស្រឡាញ់ការសន្តោសប្រណីដល់អ្នកជំងឺកាន់តែខ្ពស់ការចេញទៅធ្វើចតាលិស័កពីអ្នកដែលសង្ស័យដល់ខ្លួនឯងមានការពាក់ព័ន្ធឲ្យតល់ឲ្យប្រយោជន៍ជាមួយនឹងអ្នកជំងឺហ្នឹងណាបាទអញ្ចឹងខ្ញុំគិតថាវានឹងមិនមានបញ្ហាទេប៉ុន្តែវាអាចកើតជាជំហានដំបូងថាដូចជាអាចនឹងមានការគិតគូរវែងឆ្ងាយឬក៏គិតផ្លូវខុសណាមួយដោយមិនអ្នកខ្លះដែលបាត់អាចនឹងរារែកចិត្តក្នុងការមិនទៅធ្វើកតាលិស័កឬក៏ទៅពិនិត្យណាប៉ុន្តែអ្វីក៏ដោយខ្ញុំគិតថាពេលនេះហើយការការពារខ្លួនមនុស្សម្នាក់ឬក៏ការស្ម័គ្រចិត្តទៅធ្វើកតាលិស័កគឺជាការជួយសង្គ្រោះមនុស្សក្នុងសហគមន៍នឹងដើម្បីកុំឲ្យគេមានទុក្ខលំបាកដោយសារយើងអញ្ចឹងបុរដ្ឋខ្មែរយើងខ្ញុំយល់ថាខ្មែរយើងក្លាហានណាជួយចិត្តយកអសាគេទាំងជាតិនិងអន្តរជាតិអញ្ចឹងជនជាតិខ្មែរនេះគឺជាអ្នកដែលមានចិត្តក្លាហានអញ្ចឹងខ្ញុំមិនថាកើតរឿងទៅជួយអតារិស័កមិនមានអ្វីគួរឲ្យភ័យខ្លាចទេបាទចាមួយវិញទៀតលោកសុនជ័យជ្រុលនឹងនិយាយដល់ចំណុចនេះទៅហើយលោកអាចជាការផ្ដាំផ្ញើឬក៏មានមតិយោបល់យ៉ាងម៉េចទៅដល់ប្រជាពលរដ្ឋដែលមិនមែនជាអ្នកប៉ះពាល់ផ្ទាល់ដល់ប្រយោលដែលគាត់កំពុងតែមានការប្រុងប្រយ័ត្នហើយនឹងបង្ការការឆ្លងជំងឺ COVID-19 នេះកុំឲ្យមានការរើសអើងទៅលើអ្នកដែលត្រូវបានគេបង្ហាញថាគាត់នឹងមានជំងឺ COVID-19 ហើយលោកមានការលើកទឹកចិត្តអ្វីដល់អ្នកដែលជំងឺ COVID-19 ដែលត្រូវបានគេបង្ហាញអត្តសញ្ញាណនោះចា៎បាទខ្ញុំយល់ថាទោះបីជាគាត់មានជំងឺឆ្លងមេរោគហ្នឹងហើយត្រូវបានគេបង្ហាញអត្តសញ្ញាណខ្ញុំគាត់ថានោះមិនមែនជាការធ្វើឲ្យគាត់នៅឯកោទេគ្រាន់តែជាការបង្ការអញ្ចឹងមិនគួរណាមានការអត់សង្ឃឹមឬមួយក៏បាក់ទឹកចិត្តអីទេណាផ្ទុយទៅវិញពួកគាត់ទេដែលជាអ្នកដែលគេអនុសោហើយនឹងទទួលបាននូវការគោរពហើយក្រៅពីនោះដែរអ្នកដែលមិនឆ្លងហើយអ្នកដែលកំពុងតែនៅមានសុខភាពបានន័យថាអ្នកមិនឆ្លងនឹងក៏ត្រូវតែស្វែងរកព័ត៌មានឲ្យបានច្រើនប៉ុន្តែមិនមែនជាព័ត៌មានមួយដើម្បីឲ្យមនុស្សខ្លាចទេធ្វើឲ្យមនុស្សជាព័ត៌មានមួយតែធ្វើឲ្យមនុស្សនឹងចូលរួមបង្ការឲ្យបាននៅក្នុងកម្រិតខ្ពស់ខណៈពេលដែលវត្តមាននៃការឆ្លងនៅក្នុងកម្រិតសហគមន៍ជាពិសេសនៅរាជធានីភ្នំពេញនេះវាកំពុងតែពុះបញ្ជ្រោលអារម្មណ៍របស់អ្នករស់នៅតាមតំបន់មួយចំនួនណាចា៎បាទជាពិសេសដូចជានៅរាជខណ្ឌមួយចំនួនដែលមានការផ្សព្វផ្សាយតែឆ្លងហើយយើងឃើញថាអ្នកដែលឆ្លងមេរោគ COVID-19 ហ្នឹងដូចជាមេដឹកនាំនៅបណ្ដាប្រទេសមួយចំនួនគេប្រកាសខ្លួនគេតែម្ដងគេបង្ហាញតាំងពីចេញទៅតាំងពីរបាយការណ៍ពេទ្យតាំងពីការចេញទៅព្យាបាលណាឬក៏នៅស្ថិតនៅក្នុងដំណើរការនៃការធ្វើចតាលិស័កជាដើមអញ្ចឹងយើងចាត់ទុកថានេះគឺជារឿងសាមញ្ញដែលបង្កប់ទៅដោយការប្រុងប្រយ័ត្នទៅសម្រាប់មនុស្សទាំងអស់ហើយវាជាបញ្ហារបស់មនុស្សនៅក្នុងពិភពលោកវាមិនមែនជាបញ្ហារបស់បុគ្គល1 2អីទេអញ្ចឹងរឿងនេះគឺជាការយកចិត្តទុកដាក់មួយរបស់មនុស្សលោកទាំងមូលនៅលើពិភពលោកយើងនេះបាទចា៎លោកសុនជ័យងាកមករឿងការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី4ខែធ្នូម្សិលមិញហ្នឹងលោកបានលើកឡើងដែរថ្លែងតាមរយៈសារសម្លេងហ្នឹងថាតាមការប៉ាន់ស្មានរបស់លោក
គឺថារឿងអ្នកបច្ចេកទេសនិងការកាត់សម្គាល់របស់លោកនឹងកត្តាដែលធ្វើឲ្យមានចត្តាល័យស័កមិនគ្រប់គ្រាន់សម្រាប់ជនបរទេសមួយចំនួននោះដែលអាចបដាលឲ្យផ្ទុះនៅជំងឺឆ្លងចូលទៅក្នុងសហគមន៍បែបនេះហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងថាជនបរទេសដែលក្រសួងបានឲ្យធ្វើចត្តាល័យស័កតែរយៈពេលខ្លីបំផុតនេះគឺប្រហែល2ថ្ងៃហ្នឹងអាចជាប់ពាក់ព័ន្ធទៅនឹងរឿងអគ្គនាយកដ្ឋានអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធនាគារលោកឆែមសាវុធនិងគ្រួសាររបស់លោកឆែមសាវុធនឹងឯងដែលភាគច្រើននោះមានផ្ទុកជំងឺ COVID-19 តាំងពីថ្ងៃទី28ខែវិច្ឆិកានោះតើលោកយល់យ៉ាងម៉េចដែរចំពោះរឿងនេះចា៎បាទយើងយកគោលការណ៍ជាមូលដ្ឋានគឺចត្តាលិស័កគឺរយៈពេល14ថ្ងៃអញ្ចឹងបើពី14ទៅ2ថ្ងៃខុសគ្នាដូចម្តេចឯងនឹងដែរអញ្ចឹងខ្ញុំយល់ថានេះគឺជាភាពមិនប្រក្រតីមួយហើយរឿងនេះយើងបានដឹងលើខ្លះខ្លះដែរតាមរយៈការខ្សឹបខ្សៀវតគ្នាណាហើយការខ្សឹបខ្សៀវតគ្នានេះវាបានលេចចេញជារូបរាងរហូតដល់ពេលនេះទៅតែលើដល់ថ្នាក់ដឹកនាំអញ្ចឹងជារឿងមួយដែលខ្ញុំយល់ថាយើងចម្លែកដែរហើយរឿងដែលចម្លែកនេះវាអាចបណ្ដាលមកពីវិធានការជាពិសេសការចាត់ទុកអ្នកដែលត្រូវធ្វើចត្តាល័យស័កនឹងជា VIP ចា VIP នឹងគេហៅថា very important and priority គេចង់ហៅលើអ្នកពីមុនគេហៅថា very important person មនុស្សដែលសំខាន់ណាប៉ុន្តែឥឡូវគេហៅថាមិនសំខាន់ឥឡូវថែមទៅមានអត្ថភាពទៀតផងអញ្ចឹងបើចត្តាល័យស័ក14ថ្ងៃហើយឲ្យទៅចត្តាល័យស័កតែ12ថ្ងៃអញ្ចឹងឯងក៏ផ្ដល់អត្ថភាពម្ល៉េះ2ថ្ងៃចា2ថ្ងៃបាទសំទោស2ថ្ងៃអញ្ចឹងការផ្ដល់ការឲ្យធ្វើចត្តាល័យស័ក2ថ្ងៃនេះវាគឺជាការប្រមាថមួយធ្ងន់ធ្ងរទៅលើគោលការណ៍ឬក៏វិធានការនៃរយៈពេលនៃការធ្វើចត្តាល័យស័ក14ថ្ងៃអញ្ចឹងលទ្ធផលនៃការប្រមាថគឺនាំឲ្យគេឯងភ័យរំលឹងបាក់សក់ជ្រងអញ្ចឹងហើយបាទអញ្ចឹងការប្រមាថគឺជាផលប៉ះពាល់មួយដែលធ្វើឲ្យខូចប្រយោជន៍សង្គមធ្ងន់ធ្ងរយើងឃើញហើយកាន់តែរឿងផ្ទុះសារជាថ្មីចាប់ពីថ្ងៃ28ខែវិច្ឆិកាមកនេះឃើញរដ្ឋាភិបាលចេញលុយប្រមាណដើម្បីយកទៅប្រើការសម្រាប់វិធានការចាត់ការលិខិតទៅដល់បងប្អូនដែលខ្វះខាតណាបាទអញ្ចឹងនេះខ្ញុំគិតថាដល់ពេលវេលាហើយដែលត្រូវយកមូលដ្ឋានច្បាប់រដ្ឋបាលការធ្វើចត្តាល័យស័កនេះជាគោលដើម្បីឲ្យបាននៅសេចក្តីសុខគ្រប់គ្នាទៅដល់សហគមន៍ជាពិសេសគឺការបង្ការហើយនិងការចូលរួមចំណែកធ្វើឲ្យអាចកូវីដ19ត្រូវបានគ្រប់គ្រងបាននៅក្នុងប្រទេសកម្ពុជាយើងចា៎អរគុណច្រើនលោកសុនជ័យចំណុចនេះលោកមានប្រសាសន៍ហ្នឹងគឺមានន័យថាវិធានការរបស់រដ្ឋាភិបាលដែលឲ្យអ្នកដំណើរពីក្រៅប្រទេសធ្វើចត្តាល័យស័កតែ2ថ្ងៃអ្នកបច្ចេកទេសអ្នកធុរកិច្ចនោះមកធ្វើចត្តាល័យស័កតែ2ថ្ងៃហ្នឹងគឺជាវិធានការឆ្លោះឆ្លួយមួយដែលនាំឲ្យកើតមាននៃការរីករាលដាលចូលទៅក្នុងសហគមន៍នៅពេលនេះចា៎នាងខ្ញុំសូមជាចុងក្រោយចង់ឲ្យលោកសុនជ័យលើកឡើងថាតើក្នុងដំណាក់កាលដែលកម្ពុជាកំពុងតែប្រយុទ្ធប្រឆាំងនឹងការឆ្លងរីករាលដាលនៃជំងឺ COVID-19 ជាពិសេសគឺឆ្លងរីករាលដាលចូលទៅក្នុងសហគមន៍ហើយមានមនុស្សរាប់ពាន់នាក់បានយល់ថាខ្លួនប៉ះពាល់ផ្ទាល់នឹងប្រយោលហើយបានចេញទៅធ្វើតេស្តរកជំងឺ COVID-19 ហើយក្រសួងសុខាភិបាលនឹងក៏បានប្រកាសជាបណ្ដើជារៀងរាល់ថ្ងៃដែរនៅពេលដែលចេញលទ្ធផលតេស្តនឹងឃើញថាមានអ្នកឆ្លងមានអ្នករកឃើញជាវិជ្ជមាននោះជាហូរហែមកដល់ថ្ងៃនេះគឺមានដល់ជិត30នាក់ទៅហើយតើលោកសុនជ័យមានអ្វីជាពេចចុងក្រោយដើម្បីនឹងផ្ញើជូនរដ្ឋាភិបាលនិងក្រសួងសុខាភិបាលក្នុងដំណាក់កាលនេះក៏ដូចជាប្រជាពលរដ្ឋថាតើគួរតែធ្វើអ្វីទៀតនៅក្នុងដំណាក់កាលនេះចា៎បាទដំណាក់កាលនេះការសិក្សាទៅលើមូលហេតុមួយចំនួនថាតើវាមាននៅសេសសល់អីទេនៃចំណុចខ្វះខាតក្នុងដំណើរការនៃការផ្តល់សេវានៅពេលដែលអ្នកដែលសង្ស័យឬក៏មានការពាក់ព័ន្ធដោយផ្ទាល់ហើយប្រយោលនឹងទៅធ្វើចត្តាល័យស័កតើយេទីនោះជាកន្លែងដែលជាផ្ដល់នូវភាពកក់ក្ដៅដល់អ្នកដែលត្រូវចូលទៅធ្វើចត្តាល័យស័កគ្រប់គ្រាន់ហើយនៅក្នុងការវិតម្លៃគួរតែកើតមានជាប្រចាំហើយទី2
គេពិនិត្យមើលទៅលើតួអង្គផ្សេងទៀតថាតើក្រុមមនុស្សដែលស្ថិតនៅក្នុង VIP មួយចំនួនដែលជាប់នៅក្នុងលក្ខខណ្ឌធ្វើកតាឡៃសាំងថាពួកគេបានធ្វើបានត្រឹមត្រូវហើយឬនៅណាអញ្ចឹងជីវៀងការធ្វើប្រហែលបន្តទៀតប៉ុន្តែខ្ញុំក៏កោតសរសើរដែរដល់អ្នកដែលបានទៅធ្វើកតាឡៃសាំងហ្នឹងហើយគាត់បានបង្ហាញនៅអរិយទឹកចិត្តមមមួននៅក្នុងការប្រយុទ្ធប្រឆាំងឬក៏ការបង្ការខ្លួនពី COVID-19 ជាពិសេសមិនបង្កឲ្យមានការភ័យខ្លាចដល់អ្នកដែលកំពុងតែមានអរិយគេហៅថាសេចក្តីសុខឬក៏អ្នកដែលមិនទាន់មានការអ្នកដែលមិនមានការពាក់ព័ន្ធណាហើយក្នុងនោះដែរខ្ញុំយល់ថាវាតតែដំណើរពីរនឹងរួមគ្នាទាំងរដ្ឋាភិបាលយកចិត្តបង្កើនការយកចិត្តទុកដាក់ជាមួយនឹងអ្នកដែលនៅក្នុងកន្លែងចាត់តាំងឯកសារទី2ក្រមប្រជាប្រដ្ឋខ្លួនឯងណាទាំងជាថាទាំងយុវជនទាំងនិយាយទៅសាធារណជនត្រូវតែកិត្តគូត្រូវតែសហការជាមួយនឹងវិធានការផ្សេងផ្សេងដែលមានស្រាប់ហ្នឹងហើយគេអាចយកគំនិតផ្ទាល់ខ្លួនអាចយកវិធានការបន្ថែមផ្សេងទៀតដើម្បីធ្វើម៉េចរកមធ្យោបាយដាក់បរាសបាទលេខបង្ការខ្លួនពីការឆ្លងកូវីដ19ខ្ញុំឃើញមានអរិយាប័ត្រនៅបរំច្រើនណាការទៅដកលុយនៅ ATM ការទំនាក់ទំនងគ្នានៅតាមដងផ្លូវសប្តាហ៍នេះឃើញនៅមានមនុស្សផឹកកាហ្វេមានមនុស្សអរិញផឹកស្រានៅកាច់ជ្រុងអីហ្នឹងមិនពាក់ម៉ាស់វាអីដែរណាបាទអញ្ចឹងវាជាអរិយាប័ត្រគួរឲ្យបរំអញ្ចឹងចំណុចអស់នេះគួរតែមនុស្សទោះបីខ្លួនឯងមិនពាក់ព័ន្ធនឹងដែរគួរតែមានស្មារតីភ្ញាក់រលឹកឡើងដើម្បីការពារខ្លួនអ្នកការពារគ្រួសាររបស់អ្នកពី COVID-19 បាទចាអ្នកខ្ញុំសូមអរគុណច្រើនលោកសុនជ័យលោកជាប្រធានអង្គការគណៈនៃភាពសង្គមកម្ពុជាដែលលោកបានចំណាយពេលមានតម្លៃចូលរួមនៅក្នុងកម្មវិធីផ្សាយអាស៊ីសេរីនៅពេលនេះចាសូមជម្រាបលាត្រឹមតែប៉ុណ្ណេះសិនចាបាទអរគុណជម្រាបលាបាទចាសូមអរគុណចូលនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសាច់ញាតិរបស់អ្នកទោសមនសិការមួយចំនួនដែលកំពុងជាប់ឃុំនៅក្នុងមណ្ឌលអប់រំកែប្រែទី1ឬពន្ធនាគារព្រៃសរម1ឲ្យដឹងថាពួកគេឡើងទទួលបានដំណឹងពីសាច់ញាតិក្នុងពន្ធនាគារទាំងស្រុងក្នុងរយៈពេលមួយសប្ដាហ៍ចុងក្រោយនេះដោយសារតែខាងពន្ធនាគារបិទឡើងឲ្យចូលជួបសួរសុខទុក្ខដោយព្រោះតែហេតុផលទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ចូលទៅក្នុងសហគមន៍តើមន្ត្រីសង្គមស៊ីវិលយល់យ៉ាងណាចំពោះរឿងនេះចាសសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះចូលរនាងកញ្ញាប្រិមមនស្ដាប់ជាទីមេត្រីងាកទៅរឯងក្តីក្តាមរបស់ពលរដ្ឋខ្មែរកម្ពុជាក្រោមឯនោះវិញសមាគមខ្មែរក្រោមថ្កោលទោសតុលាការវៀតណាមដែលកាត់ទោសពលរដ្ឋខ្មែរក្រោម4នាក់ឲ្យជាប់ពន្ធនាគារព្រោះតែរឿងចំនួនដីធ្លីរីឯពលរដ្ឋខ្មែរក្រោមដែលរងការចោទប្រកាន់ថាការផ្ដំទារទោសនេះគឺធ្ងន់ធ្ងរណាស់ចំពោះពួកគេនិងស្នើទៅស្ថាប័នសិទ្ធិមនុស្សអន្តរជាតិឲ្យជួយអន្តរាគមន៍ចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះសមាគមខ្មែរក្រោមយល់ឃើញថាការប្រើប្រាស់ប្រព័ន្ធតុលាការមកដាក់បន្ទុកលើកសិករខ្មែរក្រោមបែបនេះគឺជារឿងអយុត្តិធម៌ចំពោះពលរដ្ឋខ្មែរក្រោមដែលជាជនជាតិដើមនិងជាម្ចាស់ដីដែលសល់ពីដូនតាចាស់កលិកាធិការសមាគមខ្មែរក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍលោកស៊ុនជំជួនលើកឡើងថាការតវ៉ាកន្លងមកនេះរបស់ពលរដ្ឋខ្មែរក្រោមដែលធ្វើស្រែលើដីចំនួននោះពួកគេទាមទារដោយអហិង្សានិងសន្តិវិធីក៏ប៉ុន្តែអាជ្ញាធរនិងកម្លាំងសមត្ថកិច្ចរបស់វៀតណាមធ្វើការបង្ក្រាបលើពលរដ្ឋខ្មែរក្រោមចាស់លោកក៏បានស្នើទៅអាជ្ញាធរឬតុលាការវៀតណាមពិចារណាឡើងវិញនិងដោះលែងពលរដ្ឋខ្មែរក្រោមឲ្យមានសេរីភាពដាក់ពន្ធនាគារមកលើកាសកោខ្មែរក្រោមក្នុងករណីដែលការតវ៉ាតទៅរឿងដីធ្លីរបស់ពួកគាត់ហ្នឹងគឺជារឿងអយុត្តិធម៌ណាជារឿងអយុត្តិធម៌សម្រាប់ពួកគាត់ពីព្រោះយើងគិតថាការតវ៉ាទាមទាររបស់ពួកគាត់កន្លងមកហ្នឹងគឺជាការតវ៉ាដោយស្របច្បាប់
ពីព្រោះថាអ្វីដែលទឹកដីពុកត់ធ្លាប់តែធ្វើស្រែចម្ការនេះគឺជាដីស្រែគេដំណើរដូនតារបស់ពុកត់ណាបានកាប់ចម្ការបានសល់ទុកមកប្រតិកម្មបែបនេះក្រោយដែលតុលាការវៀតណាមក្នុងខេត្តក្រមួនសដែលវៀតណាមបានបដូរឈ្មោះមកជាគៀនយ៉ាងកាលពីថ្ងៃទី3ខែធ្នូបានប្រកាសសាលក្រមផ្តន្ទាទោសប្រជាពលរដ្ឋខ្មែរក្រោមចំនួន4នាក់ឲ្យជាប់ពន្ធនាគារពី6ខែទៅ2ឆ្នាំកន្លះពីបទប្រើអំពើហិង្សាមកលើកងកម្លាំងមតតកិច្ចហើយនឹងបទប្រឆាំងនឹងអាជ្ញាធរសាធារណៈក្នុងករណីចំនួនដីធ្លីនៅក្នុងខេត្តនេះចាស់ក្រៅពីនេះបរតខ្មែរក្រោមជាប់ពាក់ព័ន្ធជាង20នាក់ផ្សេងទៀតត្រូវបានអាជ្ញាធរដាក់ពិន័យជាប្រាក់ក្នុងម្នាក់ៗចាប់ពី3លានដុងទៅ4លានដុងឬស្មើនឹង150ដុល្លារទៅ200ដុល្លារចាស់បរតខ្មែរក្រោមដែលជាម្ចាស់នៅលើដីចំនួនគឺលោកស៊ីនដំអសិរិទ្ធដឹងនៅថ្ងៃទី5ខែធ្នូថាលោកត្រូវតុលាការផ្តន្ទាទោសដាក់ពន្ធនាគារ2ឆ្នាំ3ខែលោកថាតុលាការឲ្យលោកនៅក្រៅឃុំពីសប្តាហ៍សិនដើម្បីប្តឹងជំទាស់ទៅតុលាការជាន់ខ្ពស់លោកក៏បានឲ្យដឹងទៀតថាបើតុលាការសម្រេចឲ្យមានទោសដដែលនោះលោកក៏នឹងត្រូវជាប់ពន្ធនាគារចឹងនឹងធ្វើដូចទៅធ្វើដាក់ទោសជ្រុលពេកអានេះការដីទឹកដីឥឡូវខាងដីទឹកអពីរដ្ឋមកដោះស្រាយឲ្យជាជននេះដាក់ចឹងមិនដឹងពាក្យថាម៉េចឥឡូវវាព្រោះពាក្យពីទឹមថាមិនបានបារម្ភចេះតែបារម្ភគឺបើឥឡូវអាជ្ញាធរគេមិនព្រមលើកលែងឲ្យយើងចាលោកស៊ីនដំឲ្យដឹងផងដែរថាពេលនេះលោកកំពុងរកមេធាវីជួយការពារក្តីលោកបារម្ភថាបើលោកត្រូវជាប់ពន្ធនាគារមិនដឹងថាតើក្រុមគូសាលោកត្រូវពឹងអ្នកណាពីព្រោះថាលោកគឺជាអ្នករកប្រាក់ផ្គត់ផ្គង់ក្នុងគូសាហើយដែលមានសមាជិកទាំងអស់ចំនួន7នាក់ថ្មីថ្មីនេះភរិយារបស់លោកទើបសម្រាប់កូនខ្ចីថែមទៀតផងចាកសិករខ្មែរក្រោមរូបនេះស្នើទៅអង្គការនិងសមាគមខ្មែរក្រោមនៅក្រៅប្រទេសជួយអន្តរាគមន៍លើរឿងនេះដើម្បីអាចផ្ដល់យុត្តិធម៌ដល់ពួកគេដែលត្រូវបានអាជ្ញាធរនិងតុលាការវៀតណាមធ្វើទុកបុកម្នេញនិងរំលោភសិទ្ធិរបស់ពួកគេគូសាខ្ញុំដូចយ៉ាប់ទៅមើលខ្ញុំម្នាក់ប្រើពលកម្មតឯងឯងចាំ7 8ណាស់ប្រពន្ធខ្ញុំត្រឹមតែគ្រប់ខែគឺបង្កើតកូនបានមិនតន់ដឹងទេដល់មេធាវីចាំគាត់ដល់